សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today ក្រុមហ៊ុនសន្តិសុខឯកជនទាំងអស់ត្រូវបដូរឯកសណ្ឋានដែលដោយកងកម្លាំងរបស់រដ្ឋចេញឲ្យអស់ព្រោះនគរបាលជាតិត្រៀមអនុវត្តតាមច្បាប់នាពេលខាងមុខនគរបាលជាតិបានប្រកាសឲ្យក្រុមហ៊ុននានាដែលប្រកបអាជីវកម្មផ្តល់សេវាសន្តិសុខឯកជនទាំងអស់ត្រូវស្នើសុំតាមទម្រង់បែបបទហាមភ្នាក់ងារសន្តិសុខឯកជនប្រើប្រាស់ឯកសណ្ឋានសញ្ញាស័ក្តិឧបករណ៍សម្ភារៈដែលដូចឬស្រដៀងនឹងនគរបាលចរាចរណ៍កម្លាំងមានសមត្ថកិច្ចកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទអគ្គស្នងការនគរបាលជាតិបានជូនដំណឹងនៅថ្ងៃទី16ខែសីហាឆ្នាំ2024នេះដោយណែនាំដល់បណ្ដាក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជននិងសហគ្រាសគ្រឹះស្ថានដែលជ្រើសរើសភ្នាក់ងារសន្តិសុខឯកជនទាំងអស់ត្រូវផ្លាស់ប្ដូរចេញឲ្យអស់ប្រសិនបើមានដូចទៅនឹងកងកម្លាំងមានសមត្ថកិច្ចរបស់រដ្ឋហើយប្រសិនបើនៅអនុវត្តផ្ទុយពីការណែនាំនេះនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនទាំងអស់ត្រូវអនុវត្តតាមកាតព្វកិច្ចដូចជាត្រូវសុំការអនុញ្ញាតមុនប្រើឧបករណ៍សម្ភារៈបច្ចេកទេសមធ្យោបាយឬសត្វសម្រាប់បម្រើសកម្មភាពការពារសន្តិសុខត្រូវគោរពតាមការកំណត់របស់អគ្គស្នងការនគរបាលជាតិអំពីជំនាញសន្តិសុខត្រូវរៀបចំផែនការរួមអំពីសកម្មភាពការពារសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយសម្រាប់អតិថិជនត្រូវរៀបចំផែនការការពារទីតាំងទ្រព្យសម្បត្តិនិងអាយុជីវិតរបស់អតិថិជនតាមករណីជាក់ស្ដែងនីមួយៗត្រូវសុំការអនុញ្ញាតដើម្បីបណ្ដុះបណ្ដាលភ្នាក់ងារសន្តិសុខឯកជនពីអគ្គស្នងការនគរបាលជាតិត្រូវផ្ដល់របាយការណ៍ប្រចាំខែអំពីសកម្មភាពរបស់ក្រុមហ៊ុនផ្ដល់សេវាសន្តិសុខឯកជនជូនអគ្គស្នងការនគរបាលជាតិត្រូវសុំកិច្ចអន្តរាគមន៍ពីអាជ្ញាធរមានសមត្ថកិច្ចនៅក្នុងករណីចាំបាច់ត្រូវធានារ៉ាប់រងលើរបបសន្តិសុខសង្គមដោយភ្នាក់ងារសន្តិសុខឯកជនស្របទៅតាមច្បាប់ជាធរមានហើយត្រូវអនុវត្តការផ្តល់សេវាសន្តិសុខឯកជនស្របតាមច្បាប់និងត្រូវសហការផ្តល់ភ្នាក់ងារសន្តិសុខទៅតាមសំណើរបស់អគ្គស្នងការនគរបាលជាតិនៅក្នុងករណីចាំបាច់ជាដើមប្រធានសហជីពស្នើរដ្ឋាភិបាលដោះស្រាយបញ្ហាទំនាញឡើងថ្លៃតទឹកភ្លើងអំឡុងចរចាដំឡើងប្រាក់ឈ្នួលសម្រាប់ឆ្នាំ2025ក្នុងកិច្ចចរចាទៅលើការដំឡើងប្រាក់ឈ្នួលសម្រាប់កម្មករនិយោជិតនៅឆ្នាំ2025ខាងមុខនេះភាគីសហជីពក្រុងដាក់សំណើទៅកាន់រាជរដ្ឋាភិបាលចំនួន3ចំណុចដើម្បីជួយដោះស្រាយនៅក្តីកង្វល់របស់បងប្អូនកម្មករនិយោជិតប្រធានសហជីពបានលើកឡើងតាមរយៈកិច្ចប្រជុំក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលដែលមានសមាជិក51រូបមកពីត្រីភាគីថាសំណើចំនួន3ចំណុចដែលក្រុងនឹងដាក់ជូនរាជរដ្ឋាភិបាលឲ្យជួយដោះស្រាយរួមមានទី1ស្នើរាជរដ្ឋាភិបាលជួយទប់ស្កាត់ទំនាញឡើងថ្លៃគ្រប់ប្រភេទព្រោះថាស្ទើរតែរៀងរាល់ឆ្នាំនៅពេលរាជរដ្ឋាភិបាលដំឡើងប្រាក់ឈ្នួលទំនាញនៅលើទីផ្សារក៏មានការឡើងថ្លៃដែរដែលជាហេតុធ្វើឲ្យកម្មករមិនបានទទួលផលពីការទទួលបានប្រាក់ឈ្នួលថ្មីនោះទេទី2ស្នើឲ្យរាជរដ្ឋាភិបាលបន្តការងារជួយតបបណ្ដាញទឹកនិងភ្លើងរដ្ឋតាមបណ្ដាផ្ទះជួលបន្ថែមឲ្យបាន 100% ដើម្បីជួយសម្រួលដល់ការស្នាក់នៅរបស់កម្មករនិងធ្វើយ៉ាងណាជួយកុំឲ្យម្ចាស់ផ្ទះជួលដំឡើងថ្លៃឈ្នួលផ្ទះទី3ស្នើឲ្យរាជរដ្ឋាភិបាលជួយពង្រឹងការផ្ដល់សេវាសុខាភិបាលនៅតាមមន្ទីរពេទ្យដែលជាដៃគូរបស់កម្មករនិយោជិត
ដែលជាសមាជិកបសសបន្ថែមទៀតផងខណៈបច្ចុប្បន្ននេះមានមន្ទីរពេទ្យភាគច្រើនបានអនុវត្តបានល្អប្រសើរហើយសូមបញ្ជាក់ថាក្រុមប្រឹក្សាប្រាក់ឈ្នួលបានបើកកិច្ចប្រជុំចរចាកំណត់ប្រាក់ឈ្នួលអបបរមាផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2025នៅថ្ងៃទី29ខែសីហាជាបន្តទៀតពន្ធដារប្រមូលចំណូលបានជាង 2,000 លានដុល្លារអាមេរិកក្នុងរយៈពេល7ខែឆ្នាំ2024នេះអគ្គនាយកដ្ឋានពន្ធដារប្រមូលបានចំណូលពន្ធជាង 8,728,000 លានរៀលប្រហែលជាង 2,155 លានដុល្លារអាមេរិកនៅក្នុងរយៈពេល7ខែដែលចំណូលនេះគឺស្មើទៅនឹង 51.76% នៃផែនការច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងនៅក្នុងឆ្នាំ2024ការប្រមូលចំណូលពន្ធនេះត្រូវបានអគ្គនាយកដ្ឋានពន្ធដារបន្តដាក់ចេញនៅវិធានការសំខាន់ៗដូចជាពង្រឹងប្រសិទ្ធភាពនៃការគ្រប់គ្រងនិងការប្រមូលចំណូលពន្ធស្របតាមអនុសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីនៅក្នុងការពង្រឹងការអនុវត្តវិធានការសំខាន់ៗពាក់ព័ន្ធនឹងអាករពិសេសលើវិស័យភេសជ្ជៈអត្រាអាករពិសេសសម្រាប់ផលិតផលថ្នាំជក់និងការផលិតចែកចាយក្នុងស្រុកបន្តសហការបញ្ចប់ការរៀបចំយុទ្ធសាស្ត្រគាកចំណូល 2024-2028 របស់រាជរដ្ឋាភិបាលបន្ថែមទៀតដែលកន្លងមកអគ្គនាយកដ្ឋានពន្ធដារបានរៀបចំនិងផ្ដល់ធាតចូលរួចមកហើយនិងបន្តធ្វើទំនើបកម្មប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននិងកម្មវិធីប្រកបដោយស្មារតីបូរេសកម្មតាមរយៈការអភិវឌ្ឍនិងការធ្វើបច្ចុប្បន្នភាពនិងអភិវឌ្ឍប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននិងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងនិងពង្រឹងសមត្ថភាពមុខងារវិភាគទិន្នន័យបន្ថែមទៀតដើម្បីបន្តជំរុញបង្កើនកម្រិតអនុលោមភាពសារពើពន្ធដោយធ្វើយ៉ាងណាឲ្យមានភាពងាយស្រួលក្នុងការបំពេញកាតព្វកិច្ចពន្ធដារប៉ុន្តែពិបាកក្នុងការកិច្ចវេះតាមរយៈការបន្តអភិវឌ្ឍបន្ថែមនៅមុខងារមួយចំនួនតាមធៀបចូលដែលទទួលបានពីអ្នកប្រើប្រាស់គ្រប់មជ្ឈដ្ឋានដើម្បីឲ្យកាន់តែមានភាពគ្រប់ជ្រុងជ្រោយនិងងាយស្រួលនៅក្នុងការអនុវត្តនោះសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today